ឯតែខ្ញុំអីតើអញ្ចឹងមើលប៉ះឡោតទៅខ្ញុំនេះចំណុចធរទីប្រមាណខ្ញុំទី2ជួយចាំផងទី3ប្រព្រឹត្តនៅអំពើជាទីកប់ចិត្តនៃស្វាមីកប់ចិត្តនៃស្វាមីខ្ញុំសំខាន់ណារឿងស្វាមីនឹងនឹងភរិយានេះបើសិនអត់ចោះសម្រងគ្នាទេអត់មានសេចក្តីសុខក្នុងគ្រួសារទេហើយក្បត់ស្វាមីក្បត់ភរិយានេះមិនមែនជារឿងឋានសួគ៌ទេណាខ្ញុំដែលនិយាយតែរឿងអាការដែកដែលលើកឯងនិយាយដែរណារឿងក្បត់គ្នាទៅវិញទៅមកហ្នឹងក៏មិនធម្មតាដែរណាខ្ញុំនៅរស់អាក្រក់ណាបើអញ្ចឹងឯងបានប្រហែលថាធ្វើអំពើជាទីកប់ចិត្តនៃស្វាមីដូចគ្នាធ្វើអំពើជាទីកប់ចិត្តនៃភរិយាគ្រួសារមួយចាប់ដៃគ្នាជាប្តីជាប្រពន្ធបើឆ្លោះគ្នាតរាល់ថ្ងៃតើមានសុភមង្គលពីណាមកមែនទេខ្ញុំណោះបើកភ្នែកឮតែបោកចានបើកភ្នែកឮតែបោកឆ្នាំងបើកភ្នែកឮតែទាត់ជ្រូកបើកភ្នែកឮតែទាត់កូនបើកភ្នែកឮតែទាត់ពីងទឹកបើកភ្នែកឮតែវាយបែកស្តុបម៉ូតូហើយបើតាម៉ាក់ម៉ាក់ហ្នឹងរកសុខមិនឃើញណាញោមណោះណាញោមណោះបើលើនេះវាកំរោរឿងប្រពន្ធហ្នឹងទៅបោកចានបោកឆ្នាំងវាច្រើនតែលោកប្តីហ្នឹងតែហ្មងញោមលោកប្រពន្ធនឹងស្វាំងមិនសូវចេះអីណានៃខូចដូចគេតែយ៉ាងច្រើនមិនតិចនោះក៏មានគ្នាតិចតួចដែរអីស្រីលោកផឹកសាហាវទេតែនៅមិនអស់ចាដូចប្រុសទេមែនទេញោមតើប៉ិនតែលោកប្រុសនេះពេលខ្លះតែត្រូវស្វាំងធ្វើបាបប្រពន្ធជេរស្ដីវាយដំបង្កើតអំពើហិង្សាក្នុងគ្រួសារបើគ្រួសារណាដែលនាំមកនៅសេចក្តីអពមង្គលដូច្នេះរកសេចក្តីសុខឃើញណាអត់ឃើញទេកុំថាឡើយរកសេចក្តីសុខរកតែពេលទៅវត្តអត់ឃើញផងណាញោមណោះចង់ទៅវត្តថ្ងៃសិលប្តីគេស្វឹងមានម្នាក់នោះញោមអាខ្ជិលប្រាប់ខេតពួកនិយាយដើមគេអញ្ចឹងតែប្រាប់ខេតគេដឹងរឿងគាត់យើងនិយាយដើមគេស្ងាត់ដាក់វត្ថុអញ្ចឹងវាពិបាកដែរណាញោមគាត់នឹងគាត់ប្រពន្ធគាត់ចេះស្ដាប់ធម៌ធ្វើសិលធ្វើទាននឹងសម្បើមប៉ុន្តែប្តីគាត់ស្វាំងរហូតញោមថ្ងៃមួយអាត្មាទៅទេសនាបុណ្យគេនឹងវារៀងកុនយប់តិចទៅម៉ោង6 7បានចប់ធម៌ស្រាប់តែគាត់នេះស្ដាប់ហើយនៅចាំលោកទេសនោះស្ដាប់រហូតដល់ចប់លោកទេសត្រឡប់ទៅវិញខំយកបុណ្យទៅជូនប្តីបងបងថ្ងៃនេះនិគនប៉ាឡោមកទេខ្ញុំក៏នៅយូរទៅបានស្ដាប់ធម៌លោកផងបានសមាទានសិលអីផងធម៌ទេសនានេះក៏បានស្ដាប់ហើយបនទាំងបាលមានសំលើកបននេះទៅជូនបងណាឲ្យបងបានបនស្មើខ្ញុំដែរណាបងអនុមោទនាបនប្តីគេថាអូប៉ាឡោហ្នឹងប្តីអូណែញោមយកមើលគេថាអញ្ចឹងអូប៉ាឡោនឹងប្តីមើលមកម៉ោងប្រហែលនេះអត់មានដាំបាយដាំទឹកស៊ីហោប៉ាឡោគាត់ទេប្រាប់លោកញោមរឿងហ្នឹងបានអាត្មាដឹងទេប្រាប់លោកថាអញ្ចឹងបងឯក្រោយក៏មកទៅមករឿងដល់ប៉ាឡោទៀតអញ្ចឹងញោមអត់អីទេប្រាប់ប្តីប្រាប់អីហើយអស់ហើយអត់អីទេតិចក៏ទៅបន្ទោសប៉ាឡោទៀតណាញោមហ្នឹងរឿងហ្នឹងតែតាមិនចុះគ្នាទេរកសេចក្តីសុខធ្វើបុណ្យជាមួយគ្នាអត់កើតទេមែនទេញាតិញោមមនុស្សយើងហ្នឹងវាខុសប្រក្រតីឆាប់រហ័សណាស់
កាលដែលមិនទាន់បានគ្នាជាប្តីជាប្រពន្ធអាកាលដែលនៅស្រឡាញ់គ្នាណាញោមបាត់គ្នាមួយថ្ងៃនឹកអើយនឹកមកនឹកមួយថ្ងៃបើមិនបានឃើញមុខអូនម្ដងក៏បានឃើញដើមស្វាយអូនក៏ស៊ីបាយឆ្អែតទេញោមនឹកអូននឹកបើមិនបានឃើញផ្ទះក៏បានឃើញដើមស្វាយបើមិនឃើញដើមស្វាយក៏ឃើញឆ្កែផ្ទះគេក៏វាឆ្អែតបាយដែរនឹកអូននឹកពេកតែស្រាប់តែដល់ការហើយតែ3ខែចានហោះពេញព្រៃជេកហីក៏នឹកដល់ចានហោះពេញព្រៃជេកញោមមនុស្សវាពិបាកថ្លឹងថ្លែងអញ្ចឹងបើចង់បានសុខចង់បានសុភមង្គលគឺកប់ចិត្តស្វាមីនិងកប់ចិត្តភរិយាដោយធម៌សង្គ្រោះ5យ៉ាងទៅវិញទៅមកមែនញាតិញោមទីប្រមាណហ្នឹងមិញហ្នឹងទី3ទី4ចេះថែតមសម្បត្តិដែលស្វាមីស្វែងរកមកថែសម្បត្តិយ៉ាងម៉េចប្តីខំរកមកឲ្យយើងយ៉ាងម៉េចយកទៅលេងប៊ីយ៉ាងម៉េចចាក់កតុយលេខទេយ៉ាងម៉េចស្រុកនេះចាក់កតុយលេខទេអូចាក់លេងនិយាយហ៎តាមខ្សឹបខ្សឹបមកពីខាងនោះមកតាមដុំនេះក៏ចាក់ដែរញោមមែនទេបើឥឡូវនេះមិនតែកន្លែងញោមទេបើទូទៅទៅហើយគេថាសេះដាច់យកសេះតាមយូរមិនមែនបានសេះលហាលហាមទៅមកអញ្ចឹងបើប្តីខំរកយើងឯនេះខំទុកដាក់យ៉ាងណាមិញទ្រព្យសម្បត្តិដែលបានមកបើចាយវាឲ្យត្រូវហើយនាំមកនៅសុភមង្គលនិងសេចក្តីសុខប្រព្រឹត្តទៅជាបុណ្យមាន4បែបញោមទី1សងបំណុលចាស់យកទ្រព្យសម្បត្តិនឹងទៅសងអាចាស់សងនៅណាញោមជូនមេដាបិតាធ្លាប់ចិញ្ចឹមយើងមែនទេញាតិញោមអាហ្នឹងចាស់ហើយដែលយើងត្រូវជាពាក់គាត់ទេញោមទី2គឺចិញ្ចឹមបំណុលថ្មីទំនុកបំរុងកូនប្រុសកូនស្រីដែលនៅតូចបីបាច់រសាគ្នារហូតដល់គ្នាធំឡើងវាមានពេលឱកាសសងយើងវិញឃើញទេទី3គឺដាក់ទុកក្នុងជ្រោះដ៏ជ្រៅជ្រោះអីជ្រោះជ្រៅញោមជ្រោះកាពះកាពះនេះដាក់រហូតញោមតាំងពីកើតមកដាក់រហូតប៉ិនវាមិនដែលចេះពេញសោះញោមដាក់ព្រឹកម្ដងថ្ងៃត្រង់ម្ដងល្ងាចម្ដងកដាលត្រៀតឡើងបាយកកម្ដងទៀតដាក់នោះដាក់តែដាក់យ៉ាងណាក៏អត់ពេញដែរអាហ្នឹងយើងត្រូវបែងចែកសម្រាប់ដាក់ក្នុងជ្រោះដ៏ជ្រៅមួយទៀតក៏ទុកក្នុងព្រះពុទ្ធសាសនាជាសម្ពីនៃលោកខាងមុខនឹងត្រប់តែចាត់ចែងត្រឹមត្រូវទុកដាក់ដល់ប្រសើរចំណុចទី5គឺបរិបោដោយសទ្ធាញោមមានសទ្ធាទៅណែអត់ចង់ហ៊ានឆ្លើយសង្ស័យអត់មានសទ្ធាទៅមានហើយសទ្ធានេះជឿទៅលើកម្មផលបុណ្យគឺផលសល់ជាញាតផៅបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលទុកឬសុខលំបាកស្រណុកកើតពីកម្មដាំស្វាយបេះស្វាយទៅខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមទៅខ្លួនដាំផលកើតពីកម្មទៅខ្លួនធ្វើត្រូវមានសទ្ធាអញ្ចឹងខ្ញុំជឿទៅលើកម្មផលធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មែនអ្នកដំណាក់7ចឹងមែនទេហ្នឹងហើយបើសិនតែយើងអត់ជឿអាហ្នឹងយើងទៅជឿអ្នកផ្សេងទៅជឿរឿងផ្សេងទៅជឿលើដុំថ្មទៅជឿលើគ្រូហៅគេតែអ្នកឯងរស់ស៊ីអត់មានទៅរឿងអ្នកតានៅក្រោយផ្ទះហ្នឹងទៅមកនេះឥឡូវនេះវាមានម៉ាក់ហ្នឹងឯងយំមើលដូចឈឺរមបានក្រទៅមើលហៅគេថាទៅរឿងអ្នកតាក្រោយផ្ទះហ្នឹងទៅបង
ហើយក្រោយផ្ទះមានដបោកមួយអត់មានត្រូវទៅមកកោះដបោកនឹងចេញហ៎ស៊ីមានណាកោះដបោកនឹងខ្ទេចតែទៅរកណាក៏អត់ដេកទៀតកោះឲ្យដេកទៀតញោមហើយចេះឆ្ងល់រឿងក្រក្រក្រវាអត់រកអីវាមិនក្រមែនទេញោមអញ្ចឹងមែនទេអាត្មាទេរឿងលឿនតិចព្រោះម៉ោងវាយប់បាទឲ្យចេះលឿនទៅណាញោមហើយចេះត្អូញក្រក្រតែតែមើលគ្រូទៀតវាទាស់ខាងខ្មោចខាងឪនេះទាស់ដើរទាស់ម្ដងទាស់អ្នកតាក្រោយមកទាស់ខ្មោចឪតែសែនខ្មោចឪអស់ចិត្តវាអត់ឃើញជាវាអត់ឃើញមានអីទៀតតែមើលទៀតទាស់ខ្មោចម៉ែទៅទាស់ខ្មោចម៉ែទៀតហើយចុម៉ែឪនោះក៏ទាស់ទាស់ម្លេះញោមកាលនៅរស់កូនកូនខុសកូនអីក៏ម៉ែស្រឡាញ់ឪស្រឡាញ់ចុះដល់ម៉ែឪស្លាប់មកទាស់ខ្មោចម៉ែខ្មោចឪរហូតមកវិញយើងមកខ្ជិលបាទមកក្រមែនទេញោមតោណាញោមតោហើយចាស់ថាម៉េចចេះពីរៀនមានបរោហើយបើអត់រកបានអីមានទេទៅទាស់រឿងខ្មោចនេះទាស់រឿងខ្មោចនោះទាស់រឿងអ្នកតាឯនេះទាស់រឿងអ្នកតាឯនោះអារឿងទាស់នឹងឯងដែលយើងអត់សទ្ធាមែនទេញោមហើយបើមានសទ្ធាសទ្ធាយើងជឿជាក់ថាកម្មដែលអញធ្វើអ្វីដែលខំបដិបត្តិខំធ្វើដែលមានមកដល់ពេលនេះគឺដោយសារតែកម្មល្អដែលយើងបានធ្វើចាឥឡូវនៅពេលនោះវាអត់ហើយបើអត់ធ្វើបន្តទៀតនឹងប្រងយ៉ាងម៉េចជាតិក្រោយទៀតវារត់ទៅអត់ទៅហើយអញ្ចឹងមានតែខំបំពេញបុណ្យបន្ថែមមែនទេញាតិញោមបំពេញបុណ្យបន្ថែមអស់អាចាស់សល់តែថ្មីហើយមិនដឹងអត់ពេលនោះវាអត់ទៀតប្រឹងឲ្យមែនទេណាញោមឥឡូវវាអត់ទៀតប្រឹងទៀតប្រឹងកុំឲ្យវាអត់ដូចឥឡូវទៀតដោយសម័យពុទ្ធកាលនៃព្រះដំណេនវិភាកសម័យព្រះហនរតកាលពីអតីតកាលខ្ញុំនៅជាមួយប្តីប្រពន្ធក្រណាស់ខ្ញុំបើនិយាយពីក្រក្រលែងនិយាយបងគេហៅតែក្រហៅលែងលឺណាខ្ញុំក្រពេកប្តីទៅរកស៊ីនៅខាងក្រៅប្រពន្ធនៅផ្ទះហើយបាយមានតែមួយថ្ងៃតែមួយចំណែកប្តីមួយប្រពន្ធមួយតែប៉ុណ្ណឹងប្រពន្ធនេះបន្តុកបដាក់ដាំបាយដាំអីរៀបចំអាហារប៉និតទុកឲ្យប្តីប្តីទៅរកស៊ីក្នុងព្រៃឯនោះបានត្រឡប់មកវិញបានអាហារប៉ិនប៉ុណ្ណឹងទុកលក់ដូរអីខ្លះចឹងទៅវាក្រពេកថ្ងៃមួយជួបព្រះបជាកពុទ្ធមួយព្រះអង្គលោកនិមន្តបណ្ឌបាទញោមញោមអើយព្រះបជាកពុទ្ធទៅញោមណាលោកនិមន្តបណ្ឌបាទតើលោកនិមន្តបណ្ឌបាទបរោះកំសត់ចេញពីព្រៃមកបើតាន់លោកមើលថ្ងៃវាដូចជាកុនទៅហើយស្រាប់តែស្ទុះទៅបើកបាតលោកមើលអូដូចកូនណាយអត់ទាន់មានបាយមកដុំសោះបំរុងនឹងនិមន្តលោកឲ្យទៅផ្ទះប៉ុន្តែមិនហ៊ានគេខ្លាចតែទៅផ្ទះទៅវាអត់មានអីសុទ្ធណែចៃដន្យវាទៅទៅប្រពន្ធវាអត់បានទុកឲ្យអត់ទៅខ្មាស់លោកលោកដាច់ចង្ហាន់អញ្ចឹងអត់ហ៊ាននិមន្តលោកទៅទេខាត់លោកឲ្យនៅនឹងញោមគាត់សុកចិត្តរត់ទៅផ្ទះគាត់រត់ទៅដល់ផ្ទះសួរប្រពន្ធប្រពន្ធថាបងមានបាយមួយចំណែកសម្រាប់បងចឹងថ្ងៃហ្នឹងបងអត់មានទទួលទានអីទេលោកម្ចាស់របស់យើងឯនោះលោកនិមន្តបិណ្ឌបាតអត់បានអាហារសោះយកអាហារនេះយកទៅដាក់បាតលោកម្ចាស់មកអំពីយើងវាក្រអត់បានធ្វើទានណាអញ្ចឹងឥឡូវនេះសុខចិត្តបំពេញទានពេលហ្នឹងអារឿងហូបហូបរាល់ថ្ងៃតែអត់មកពេលក៏វាមិនបញ្ហាដែរតែកុំឲ្យអត់បន់ទៅសោះនេះប្រាប់ប្រពន្ធចឹងខ្ញុំអើយអ្នកតំណាក់7គាត់ប្រាប់ប្រពន្ធគាត់អញ្ចឹងអត់ក៏អត់ចោះមកពេលតែកំឲ្យអត់បុណ្យប្រពន្ធក៏អ៊ឺអើជាមួយប្តីប្តីក៏ព្រមយកចង្ហាន់រត់រត់ទៅសណ្ដៅលោក
អីលោកបានដូចចិត្តអត់តណាមែនឈរចាំមែនយោចុះបើគេឲ្យចាំទេតណាអត់អញ្ចឹងតែឈរចាំចាំមកដល់ចំណែកហ្នឹងក៏ដាក់បាតអស់ទៅដាក់បាតអស់អំណាចនៃដីជះនុភីបុណ្យនេះគាត់តែថ្នាបបិទ្ធលោកម្ចាស់ដល់ចម្រើនក្រណាស់ខ្ញុំព្រះអង្គជាតិនេះគ្មានតណាក្រដូចខ្ញុំព្រះអង្គទេសម្បត្តិអត់មានអីសោះថ្ងៃនេះអាហារក៏អត់មានដែរតែសុខចិត្តធ្វើទានជាមួយលោកម្ចាស់អំណាចនៃបុណ្យនេះកើតជាតិណាណាក៏ឲ្យស្គាល់ពាក្យថាគ្មានអីសោះលោកក៏ធ្វើអនុមោទនាពិធីអិច្ឆេតាំងបាតិតាំងតមហង្ខពមេវសម្មិចតុសេចក្តីប្រាថ្នារបស់អ្នកយ៉ាងណាចូលសម្រេចដូចសេចក្តីប្រាថ្នាចោះនិយាយដល់ខ្លីជាតិមួយទៀតមកដល់សម័យពពុទ្ធពនាមសមណកោដំមាណពនេះកើតជាប្អូនជាដូនមួយព្រះញោមពនាមលោកឈ្មោះតាព្រះអនុរុទ្ធបើពនាមព្រះអនុរុទ្ធអនុរុទ្ធនេះកាលនៅវ័យក្មេងជាកូនស្ដាច់ណាញោមលេងលបែងភ្នាល់នំជាមួយក្សត្រទាំង6អង្គមានព្រះអនុរុទ្ធមានព្រះអនន្តមានទេវតាដូចជាដើមកាលនៅក្មេងក្មេងហ្នឹងពួកខ្សែស្លាយស្ដាច់ដូចគ្នាណាញោមលេងលបែងភ្នាល់ដាក់នំណ៎ណាចាញ់ដល់នឹងយកនំមកសោយទាំងអស់គ្នាព្រះអនុរុទ្ធចាញ់រហូតខ្ញុំអត់ឈ្នះគេទេចាញ់លោតលេងក្តារណាក៏ចាញ់ដៃណាក៏ចាញ់លើកណាក៏ចាញ់ដល់ទៅពេលចាញ់ប្រើទាសីឲ្យមកយកនំពីមេដាមេដាចេះអណ្ដំនំមកឲ្យទាសីយកមករហូតដល់នំនឹងវាអស់ចេះចាញ់ញឹកពេកវាមិនអស់នំមែនទេញោមដោយញោមលេងលបែងអញ្ចឹងមើលទៅដោយលុយអស់ទៅហេគិតលេងលោកមន់បាន2-3គីឡូក៏រួចបានមួយថ្ងៃទៀតលក់មន់ដល់លក់មន់អស់ទៀតហេដូចលក់ទាទៀតលក់ទាលក់យូរយូរទៅតែអនុតអត់មានកន្លែងនៅផងញោមនំដូចគ្នាតំណងរហូតដល់អស់វាចាញ់ពេកតែអស់នំអស់នំមេដាក៏ប្រាប់នាងទាសីទៅប្រាប់បុត្រប្រុសយើងផងណានំគ្មានទេអស់ហើយអត់មានទេគ្មាននំទេអស់ហើយចង់បាននេះតែអញ្ចឹងឯងញោមទាសីទៅប្រាប់ព្រះជបុត្រអនុរុទ្ធពងលេងលបែងភ្នាល់ជាមួយក្សត្រ6អង្គទៀតបបិទ្ធព្រះជបុត្រមេដាព្រះជបុត្របានផ្ដាំមកថានំគ្មានទេអើអានំគ្មានហ្នឹងញោមទៅបើអត់ឮអាពាក្យគ្មានទេញោមបាននេះតែក្នុងសម្បត្តិនៃជាតិដែលគាត់កើតជាតិហ្នឹងមួយទៀតគឺងាកទាំងណាក៏មានងាកត្រង់ណាក៏មានពាក្យថាគ្មានដែលជួបចឹងរហូតដល់ពាក្យថានំគ្មានក៏អត់ដែលជួបទៀតឃើញទេញាតិញោមព្រះអនុរុទ្ធប្រាប់ទាសីថាណែទាសីទៅប្រាប់មេដាយើងឲ្យយកអានំគ្មានហ្នឹងមកនេះទាសីឆ្ងល់ទៅហ្មងនំគ្មានវាអត់ប្រាប់ទៅអត់មានទៅប្រាប់ឯងទៅយកនំគ្មានត្រឡប់ទៅវិញទៅប្រាប់មេដារបស់ព្រះរាជបុត្របបិទ្ធនាងម្ចាស់ព្រះនាងហើយព្រះរាជបុត្រឲ្យមកយកនំគ្មានមេដាដឹងផ្លែតហេតុតែកូនមិនដែលស្គាល់ពាក្យថាគ្មានងាកត្រង់ណាក៏សម្បូរត្រង់ណាក៏សម្បូរឥឡូវនាងឯងទូលភីទៅទេតអើដឹងតែនំគ្មានហ្នឹងអញ្ចឹងទូលភីទៅទេទៅញោមទេវតាបើសិនមិននិមិត្តនំឲ្យពេញភីដឹងទេទេវតាត្រូវបែកក្បាល7ភីញោមអញ្ចឹងនិមិត្តពេញនំហ្នឹងនៅលើភីហ្នឹងនាងទាសីទូលទៅមានដឹងតែមាននំឯណាអត់ផងញោមស្មានតែទេនេះនិមិត្តនំមកបញ្ចូលឲ្យជារស់ក្នុងហ្នឹងទៀតស្រាប់បើទូលទៅដល់ដាក់កណ្ដាលនៃខ្សែ6អង្គហ្នឹងឲ្យដឹងតែហ្នឹងអត់មាននំអាថាទៅទេហ្នឹងវាអត់ណាសម្បដាក់មកដឹងតែណាដាក់នំពីធ្វើហ្មងអត់ដឹងញោមពេញភីកញោមព្រះជបិត6អង្គសោយឆ្អែតស្កប់ស្កល់ហើយព្រះអនុរុទ្ធតែគិតទៅមេដាយើងអត់ស្រឡាញ់យើងទេឲ្យអានំមុនអត់ឆ្ងាញ់ដោយអានំគ្មាននេះទេ
អានំគ្មៀននេះឆ្ងាញ់អើយឆ្ងាញ់ចាអានំគ្មៀននេះនំទេវតាដាក់សើឲ្យជារសទឹកឆ្ងាញ់មែនទេញោមណាណាញោមណាអាត្មាលើកដល់ខ្លីអាហ្នឹងឯងដែលថាគេអត់គេធ្វើបន់ប្រាថ្នាឲ្យវាមានយើងដូចគ្នាបើសម្បត្តិយើងវាអត់យើងគូអីទៅប្រឡែងអំពើបាបទៅបន្តទៀតទៅធ្វើបាបបន្ថែមទៀតបើអត់មានអំពើជាអកុសលទេសុំឲ្យវាមានអំពើបន់ដាក់ខ្លួនហើយបំពេញបន់បន្ថែមកុំឲ្យវាខ្វះមែនទេញាតិញោមទីប្រមាណហើយញោមទី4ណាបើទី4មែនណាហេដូចទី5ដែរ4ទេហ៎4មែនណាបើអញ្ចឹងទី5គឺសិលញោមមានសិលឥឡូវមានសិលហើយហ៎មិញអាចារ្យរកសុំអាត្មាទៅកុំសុំឲ្យញោមម៉ែបើសុំទៀតនឹងម៉ោងប្រហែលចប់អញ្ចឹងប្រហែលតិចទៀតបានមានសិលឯងលោកមិនតានចម្រើនព្រះបរិត្តណាញោមឯងអូយ៉ាយ៉ាតែកាលមុនចម្រើនព្រះបរិត្តសុំសាលហើយហ៎បើសុំហ្នឹងមានទេញោមណាចេះញោមចាស់បន់មានសាលោះនៅនេះសុំទាំងអស់កុំអត់សុំតិចមានមួយណាផ្លេចទៅអត់បានសុំអីសុំមិនហ្មេចងាយត្រូវលើកដាច់ផងសុំមិនហ្មេចអត់ទេអត់មានបន់ត្រូវលើកដាច់ទេការចាំលើកញោមញោមស្គាល់តែលើកដាច់ទេស្គាល់ទេហ៎បាទអានឹងបន់ណាបន់អត់មានត្រូវខ្វះសិលទេត្រូវតែសម្បូរសិលជានិច្ចញោមមួយថ្ងៃមួយយប់មានសិលអត់ទាស់ព្រោះរាល់ថ្ងៃយើងចង់ស្វឹងម៉ោងណាក៏បានមានណាគេខ្វាត់ណាញោមណាថ្ងៃក៏បានយប់ក៏បានតែសុំមួយថ្ងៃមួយយប់នឹងកុំអីសុំសិលឲ្យវាស្អាតដើម្បីធ្វើបុណ្យបានជាបុណ្យទៅជូនដល់អ្នកស្លាប់អានេះបានលុយញោមមែនទេព្រោះសិលនឹងយ៉ាងម៉េចសីលេអ្នកសុខតាំងយ៉ាងទេនៅណែសុំសិលនៅនោះបានទៅកាន់សុគតិភពសិលេនៅភពកសម្បទានអ្នកសុំសិលរមែងបាននៅពុគ្គសម្បត្តិសិលេនៅនិព្វតੰយន្តិអ្នកសុំសិលរមែងបានទៅព្រះនិព្វានតាស្មាសិលាំងវិសោធយេបើចង់ឲ្យបានទាំងអស់ហ្នឹងវត្តតែចិត្តកុំឲ្យសៅមកដោយសិលណាមួយឡើយឃើញទេញោមអនុមោទនីសាធុមសាសិនទៅមិនទាន់ចប់ទេព្រោះវាបុរុសពេកអាសិលហ្នឹងណាញោមអញ្ចឹងត្រូវតែមានសិលរក្សាសិលបដិបត្តិសិលទាំងអស់គ្នាមែនទេញាតិញោមមនុស្សរស់ខ្វះសិលគឺប្រៀបដូចមនុស្សរស់ខ្វះអលង្ការអត់ស្អាតទេអត់អលង្ការអត់ស្អាតទេញោមចំណាំមើលអត់កវលអត់ខ្សែកអត់កងដៃអត់ជាអីអត់ស្អាតទេណាញោមណាតែបើមានអលង្ការមើលទៅដូចមើលដូចតំណងដូចសំជាងមនុស្សអត់អលង្ការយ៉ាងណាមិញសិលដូចគ្នារស់អត់សិលដូចជារស់អត់អលង្ការតែអលង្ការនេះមិនមែនអលង្ការដូចជាដូចខ្សែកដូចកវលទេអលង្ការគឺសីលាំងអភរណៈសេដ្ឋាំងអលង្ការគឺសិលដល់បរិសុទ្ធស្អាតរមែងញាំងជន់គ្រប់វ័យវ័យបឋមវ័យមជ្ឈមនិងវ័យបឋមឲ្យស្អាតផលផងផងដែរមែនទេញាតិញោមឥឡូវមើលអាត្មាមើលមានកវលណាពាក់ស្មានមានខ្សែកណាពាក់ខ្សែដៃក៏អត់អាខ្សែជើងក៏អត់អង្គគេនេះញោមប៉ិតតែមើលដូចតំណងនេះស្អាតទេតែញោមមិញមិនទោះអត់បានកោពុកមាត់តែក៏មិនហូនឹងស្អាតយ៉ាងណាទេញោមតែស្អាតមិនមែនស្អាតមុខឯណាមិនមែនស្អាតដៃជើងឯណាស្អាតស្អាតដោយលោកត្រត្រង់នៅសិលមែនមែនញោមអញ្ចឹងមនុស្សស្អាតស្អាតដោយសិលគេនេះញោមអញ្ចឹងសុំសិលជារឿងសំខាន់ទី5ទី6ដឹងនៅពាក្យដែលត្រូវពោលញោមចាដឹងនៅពាក្យដែលត្រូវពោលនិយាយការនិយាយដឹងពាក្យត្រូវនិយាយមាត់នឹងសំខាន់ណាត្រូវកលាស់នឹងមើលពេលវេលាណាញោមនិយាយនឹងវាត្រូវមានលក្ខខណ្ឌដែលត្រូវនិយាយក
ំចិត្តដល់ព្រលឹមឡើងបោកបាក់បោកបាក់បំជេកូនជេចៅបើអត់ចៅអត់កូនជេជ្រូកដល់អត់ជ្រូកជេមាន់អានឹងអត់កើតទេអាពាកពោលនឹងអត់ប្រយោជន៍ទេចឹងធ្វើម៉េចមាត់ដែលហាមួយថ្ងៃមួយថ្ងៃឲ្យត្រូវជាមាត់នឹងមានប្រយោជន៍បើនិយាយទៅវាបានសាច់ការនិយាយនាំមកនៅបនកសានិយាយអត់ឲ្យញុះញង់គេចាក់ចុចគេទៅវិញទៅមកបើនាំកើតអំពើហង្សាពាក្យចាស់លោកថាពាក្យណាមានប្រយោជន៍សំហាស្ដីកំហានិយាយនាំឲ្យសាបសំដីជាការក្លិនកលាបទោះកហែមស្ងាប់ក៏គេស្ដាប់មែនមែនញាតិញោមណាស់ថាតាមលោកមួយឲ្យធូរធៀបតិចមកពាក្យណាមានប្រយោជន៍សំហាពលស្ដីកំហានិយាយនាំឲ្យសាបសំដីជាការក្លិនកលាបទោះក្រហមស្ងាប់ក៏គេស្ដាប់អនុមោទនីនឹងសាធុប៉ុណ្ណឹងសិនប៉ុន្តែចប់ទេនេះនិយាយរឿងសំដីមិញទេណាញោមណាព្រោះសាធុក៏ច្រើនតិចតើនេះចំណុចទីប្រមាណញោមចំណុចទី6ដល់ទី5ទៀតអាចារ្យកាលឲ្យលោកចប់ចំណុចទី6ញោមចំណុចទី7ទី7គឺប្រះចាក់នៅសេចក្តីកំណាញ់ញោមញោមឈប់កំណាញ់នៅឈប់កំណាញ់នៅឈប់ហើយអញ្ចឹងកាលមុនសើកំណាញ់ទេអ្ហ៎ឈប់ហើយញោមកំណាញ់ដល់ណាទៀតចំណាស់នឹងទៅហើយយកទៅណាមែនទេញោមដែលនៅស្រុកភូមិញោមដែលមានអ្នកស្លាប់ដឹកគោបានមិនឹមទេអត់ទេហីចុះដូចស្រុកអាត្មាម្លេះញោមស្លាប់បាត់មានបានដឹកគោទៅមិនដឹងម្នាក់ម្នាក់ញោមមែនទេចេះតែឃើញនរណាស្លាប់ដាក់មាសទៅបាន5ហ៊ុននេះទេអត់ទៀតបានត្រឹមកប៉ៅញោមដាក់បានកាក់នៅមាត់នឹងដាក់មាសបានប៉ុន្តែបើដឹងតែមានមាសនៅកប៉ៅនៅអីនឹងអ្នកភ្លុកនឹងខ្វះអស់ទៅហើយគ្មានឲ្យឆេះទេសំដីតែលុយ5000ក៏យកតម្រុំមាស5ហ៊ុនណាញោមណាញោមណាអញ្ចឹងដែរត្រង់ដែរថាកំណាញ់នេះយើងកំណាញ់ធ្វើអីទៀតមានពេលធ្វើបុណ្យកុសលញោមកំណាញ់រិះប្រតិបត្តិចង់មានធ្វើបាបពំពៀនពំពៀនឃ្លានចង់ល្អប្រព្រឹត្តអាក្រក់ត្បិតខ្លាចក្ររស់ឥតសិលធម៌ចិត្តអប្រីអ្នកក្រធ្វើចោលលួចព្រោះអត់ឃ្លានចោះចោលអ្នកមានលួចព្រោះអីស្លាប់ទៅដោយពោះរស់នំភ័យងាប់ទៅអវិជ័យព្រោះតណ្ហាកម្មកាត់ក្តីរឿងសត្វលោកមិនស៊ីសំដោកមិនមុសាកាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាបានមកវិញយ៉ាងណោះមែនមែនញោមអនុមោទនីសាធុសិនទៅបើមិនតាន់ចប់ទេនេះវារឿងដែលយើងត្រូវធ្វើនេះគឺមិនត្រូវមានសេចក្តីកំណាញ់ស្វិតញោមស្គាល់អ្នកកំណាញ់ទេកំណាញ់មែនទេមិនមែនកំណាញ់អ្នកដតីសំបីតមាត់ក៏កំណាញ់ដែរណាញោមចង់ហូបអាឆ្ងាញ់បើខ្លាចអស់លុយនេះវាកំណាញ់ចឹងញោមទៅផ្សារតែទៅថ្ងៃហ្នឹងចង់ទិញសាច់ជ្រូកសួរគេសាច់ជ្រូក1គីឡូប៉ុន្មានអ្នកជាង10000ដូចច្រើនណាចាសាច់គោប៉ុន្មានមកកណោថ្លៃយកសាច់ជ្រូកផងហេដូចច្រើនណាចាត្រីប៉ុន្មានត្រីក៏ជាង10000ច្រើនចាប្រហុកប៉ុន្មាន2500អះយកប្រហុកយកប្រហុកមកវាចំកំណាញ់កំណាញ់ទៅមាត់ឯងទៀតញោមណែនេះញោមហើយមនុស្សកំណាញ់បានផលមកវិញគឺផលកំណាញ់បានមកវិញប្រើអីក៏អត់កើតដែរលើកចង់សម្បត្តិអាណាឧទាហរណ៍ដល់ខោអាស្លៀកពាក់ទិញអាថ្មីមក
លើកមកលោមុខកញ្ចក់មើលចុះមើលឡើងដោយអត់សមឯខ្លាចតែពាក់អានឹងទៅគេសើចដូចមិនតម្ដងទេអាថ្មីនឹងគេសើចលើកអាមួយនេះកូនគេទិញឲ្យពីម្ពិញមកលើកមកដូចគេសើចទេណានេះដូចមិនសមស្រាប់តែលើកអាកាសស្លាមអីអានេះដូចតម្ដងពាក់អានឹងទៅមកមកអាកាសស្លាតដែលវាផលមកបានត្រូវអាសំពីសំលៀកអំពាក់ចាស់អញ្ចឹងយល់អានឹងផលកំណាញ់អញ្ចឹងអត់កំណាញ់ទេយល់មកអត់កំណាញ់ទេហ៎ណងាយទីប្រមាណទេញោមទី7ហ៎អូនៅតែមួយទៀតអេវាំងបាត់អញ្ចឹងទី8ជំរះទៅជំរះផ្លូវទៅកាន់ឋានសួគ៌ជំរះសណ្ដានចិត្តឲ្យវាស្អាតផលរផង់ណាញាតិញោមណាបើឲ្យវាស្អាតផលរផង់ប្រះចាកគ្រឿងសៅម៉ោទាំងឡាយលែងមានលោភៈទោសៈមោហៈណាញោមណាបើបរិបូរណ៍ទៅចិត្តស្អាតបរិសុទ្ធប្រសើរព្រះដ៏មានវិភាកព្រះអង្គត្រាស់ធម្មនាលឧបាសិកាវិសាខាមានតុក្រៀមណាចាត់ចែងប្រព្រឹត្តនៅធម៌ទាំងឡាយមានធម៌8យ៉ាងនេះឬក៏ធម៌16ហ្នឹងបានទេញាំងអ្នកដតីឲ្យមានធម៌8យ៉ាងនឹងដូចគ្នាបុគ្គលនោះរមែងជំរះផ្លូវទៅកាន់ស្ថានសួគ៌បានហើយសូមអនុមោទនានេះបានចប់ញោមប៉ណ្ណឹងចោះញោមប៉ណ្ណឹងហើយនឹងអាណិតលោកទេផងបុនគេនោះទៀតញោមម៉ែពួកផ្លូវនេះជាង10គីឡូបាទអញ្ចឹងប៉ណ្ណឹងចោះញោមណាមានការលើសលោះខ្វះខាតយ៉ាងណាសូមញាតញោមពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីអភ័យទោសដីក្តីអនុគ្រោះហើយមុននឹងបញ្ចប់នៅព្រះធម៌ទេសនាខ្ញុំកណាអាត្មាភាពសូមចំណាក់ខន្តីអភ័យទោសរាល់កង្វះខ្វះខាតក្នុងការសម្ដែងធម៌ដោយលើកឡើងមិនចំទឹកចិត្តទឹកប្រតិពុទ្ធបរិស័ទសូមមេត្តាអនុគ្រោះដល់ក្តីមេត្តាក្នុងព្រះសទ្ធម្មយ៉ាងទៀតសូមលើកបណ្ឌិតសាលប្រកេនប្រគល់ចាស់ជូនញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់ធម៌ទាំងនៅទីនេះនិងតាមបណ្ដាស្ថានីយ៍វិទ្យុបសម្បានសុខបានចម្រើនក្នុងព្រះពុទ្ធសាសនាទីបញ្ចប់នៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាសម្ដែងក្នុងប្រវត្តិឧបាសិកាវិសាខាសន្មត់ថាស្លេះប៉ុណ្ណេះសិនអេវាំងมันคือสาวังอังอานังคือแปรงกังรณาเต็งทำไมทำไมบังจับแอวังสังแทบไกลเยิงกิญมเอ้ยตาใหญ่สดายนางนางมันตอนอังจัดนายนังร้องทางจังคอนอังว่ามันเห็นทางเคยเนยประกายแปรงกังรณาสมสายทงกลางจับสัจกระได
ហាត់ខ្ញុំទាំងគូអើយកងប្រណមលើកឡើងបង្គំគុណកៅបីព្រះពុទ្ធប្រថោព្រះសង្ឃថ្លៃសូមបានអើយសេរីដូចប្រាថ្នាខ្ញុំសូមកាមាអើយតទាំងឡាយក្រែងកាងដោយកាយឬចាំងចិត្តមានក្រូនក្រៀតក្នុងធនាដោយមានអីគេថាសូនក្រយ៉ាង